Hello មានលេខសម្លេងខ្ញុំដែរឬទេសួស្តីដល់អ្នកគ្នាត្រឹមជួបគ្នាជាមួយនឹងខ្ញុំម៉ាសវណ្ណាហើយផងដែរខ្ញុំមានរឿងមួយមិនចេះជួយអ្នកទាំងអស់គ្នាបានដែរដែលរឿងនេះផងដែរគឺមានចំណងជើងថា Power Ranger ដែលជាភេទទី4គឺជាភេទបន្តរបស់យើងទៅកុំឲ្យខាត់ពេលរងចាំតាមដានទស្សនាជាមួយនឹង admin យូទៅយើងទៅតាមដានទស្សនាជាមួយនឹង admin ទាំងអស់គ្នា Let's go. កន្លងធ្វើទៅទៅដឹងថាខ្លួនឯងកំពុងធ្វើរឿងរ៉ាវដែលគ្មានន័យជាស្មោះតែគ្មានតម្លៃប្រែទៅជារឿងខាក់បំណងឈានជើងដើរដល់ផ្លូវបំបាយក តាក់បោវីដេអូនោះមកគឺគេបានបង្ហាញយើងឃើញអំពីគ្រូ RJ គឺគាត់បានចុះមកពីលើហាងឬក៏ក៏បាននិយាយទៅប្រាប់អ្នកទាំងអស់គ្នាដែលជាកូនក្រុមទាំងអស់គ្នាថាថ្ងៃនេះគឺខ្ញុំមិនបានមកនោះទេហើយខ្ញុំគឺទៅកន្លែងចាប់ត្រីអញ្ចឹងអ្នកទាំងអស់គ្នាគឺកន្លែងដែលប្រកួតចាប់ត្រីហើយគ្រូ RJ របស់យើងក៏គេបានឲ្យការងារនឹងទៅកូនសិស្សរបស់គាត់ម្នាក់ដែលមានឈ្មោះថា Kenzie នឹងគឺគាត់ឲ្យគាត់គឺជាអ្នកដែលគ្រប់គ្រងហើយនៅពេលនោះផងដែរ Kenzie របស់យើងគឺគេអត់ចង់ទទួលភារកិច្ចនឹងនោះទេ គឺហាងហ្នឹងគឺគេធ្វើតែម្នាក់ឯងចឹងអ្នកទាំងអស់គ្នាតែតតម្រេះគេក៏បានព្រមទទួលភារកិច្ចមួយនឹងតែគឺគេមិនមែនធ្វើជាមេតែម្នាក់ឯងនោះទេគឺការងារទាំងអស់គឺគេបានឲ្យគ្នាគ្នារបស់គេជួយធ្វើអញ្ចឹងអ្នកទាំងអស់គ្នាគឺគេបាននិយាយថាធ្វើធ្វើទៅគឺកុំគិតថាអ្នកណាមេអ្នកណាកូនចៅអីគឺអ្នកទាំងអស់គ្នាគឺមានសិទ្ធិស្មើស្មើគ្នាងាកទៅកាន់ឈុតឆាកមួយទៀតវិញគេក៏បានបង្ហាញយើងឃើញអំពីមីការរបស់យើងកំពុងតែដើរនៅក្នុងជ្រលងភ្នំនៅក្នុងជំរករបស់មេក្រុមរបស់គេដែលឈ្មោះដានស៊ីអញ្ចឹងអ្នកទាំងអស់គ្នាមេបិសាចរបស់គេ ហើយណាចារបស់យើងគេក៏បានលេចខ្លួនចេញមកគេក៏បាននិយាយជាមួយនឹងមីកាដែលគេបាននិយាយថាដានស៊ីឥឡូវនេះគឺគេបរាជ័យហើយអញ្ចឹងហើយយើងចង់រួមដៃជាមួយនឹងគ្នាដួលរលំទៅលើដានស៊ីមីការបស់យើងគេលើបែបហ្នឹងហើយគឺគេពិតជាភ្ញាក់ផ្អើលខ្លាំងណាស់ហើយគេក៏បានសួរថាឯងចង់ផ្ដួលដានស៊ីតើមែនទេឯងធ្វើបែបនេះគឺមិនត្រឹមត្រូវនោះទេហើយពួកគេក៏បានទាស់សម្ដីគ្នាក៏បានបើកឆាកវាយប្រហារគ្នាអញ្ចឹងអ្នកទាំងអស់គ្នាដល់ម្នាក់ម្នាក់គឺប្រែតម្រង់ជាបីសាច់រៀងរៀងខ្លួន ហើយក៏បានវាយគ្នាមីការរបស់យើងគេក៏បានប្រើអណ្ដាតពឹសរបស់គេចាក់ទៅលើបិសាចណាចាតែក៏ត្រូវបានបិសាចណាចារបស់យើងគេក៏បានប្រើអាថ្នាំព្យាបាលចេញពីកញ្ចក់របស់គេអញ្ចឹងអ្នកទាំងអស់គ្នាបឺតពឹសនឹងចេញពីខ្លួនរបស់គេហើយក៏បាននិយាយគ្នាហើយក៏បានដើរចាក់ចេញពីពេលហ្នឹងទៅឆាត់ឆារបស់យើងគេក៏បានបង្ហាញយើងឃើញអំពីនៅក្នុងកន្លែងហាងលក់ភីសាគឺវាពិតជាមានភាពច្របូកច្របល់ណាស់មីការរបស់យើងក៏បានឆ្លោះគ្នាជាមួយនឹងធ្វើយូហើយគឺគេតដើមកន្លែងអាំងភីសារត់រៀងខ្លួនអញ្ចឹងអ្នកទាំងអស់គ្នាគឺឆ្លោះគ្នាពីណាពីណីនឹងឯងធ្វើឲ្យតួឲ្យប្រុសរបស់យើងដែលជា Kensu របស់យើងគឺគេមានអារម្មណ៍ថាឧបជាវល់វល់ខ្លាំងណាស់ហើយគេក៏បានធ្វើត្រឡប់ចាក់ចេញពីទីនឹងបាត់ទៅ គឺគេដើរចេញអញ្ចឹងអ្នកទាំងអស់គ្នាមិនមែនឈប់ធ្វើការនៅទីនឹងទេគឺគេបានចាក់ចេញអំពីពីអ្នកនឹងទៅអ្នកទៅកាន់ឈុតឆាមួយទីវិញអ្នកទាំងអស់គ្នាគឺណាចារបស់យើងក៏ត្រូវបានមីការដេញប្រហាររហូតទៅដល់មាត់សមុទ្រតែណាចារបស់យើងគឺគេមិនអស់នោះទេគេក៏បានវាយប្រហារមីកាឲ្យខ្ទេចទៅមកខាងចុងអ្នកទាំងអស់គ្នា Dancy នៅពេលដែលជួបនឹងនីកាគឺគេបានសួរនីកាថាតើនាងបានសម្លាប់អាចោក្បត់នឹងបានហើយឬនៅមីការបស់យើងគេក៏បាននិយាយថាខ្ញុំមិនទាន់បានសម្លាប់បាននោះទេដោយសារតែវាខ្លាំងហើយវាថែមតែមានអីផ្សេងផ្សេងទៀតអញ្ចឹងអ្នកទាំងអស់គ្នាជុំយ៉ាតែ Dancy របស់យើងគឺគេអត់បន្ទោសមីកានោះទេហើយគេក៏បានសរសើរមីកាថានាងគឺជាមនុស្សដែលល្អដែលស្មោះត្រង់អីអញ្ចឹងអ្នកទាំងអស់គ្នាគឺពិតជា perfect ខ្លាំងណាស់ហើយមីការបស់យើងគឺគេសប្បាយចិត្តអ្នកទាំងអស់គ្នានៅពេលដែលបានមេបិសាច Dancy របស់គេសរសើរហើយមេបិសាច Dancy របស់យើងគឺមិនត្រឹមតែប៉ុណ្្នឹងទេគឺគេបានឲ្យមីការបស់យើងប្រឈមមុខជាមួយនឹងធម្មពលដែលវាប្រហារអញបានថាស្រូបយកធម្មពលដែលវាប្រហារមកអញ្ចឹងអ្នកទាំងអស់គ្នាមីការបស់យើងគេពិតជាភ័យខ្លាចខ្លាំងណាស់ដោយសារតែវាពិតជាគ្រោះថ្នាក់តែគេនៅតែយល់ព្រមគឺគេស្មោះស្ម័គ្រនឹងបិសាចមេរបស់គេអញ្ចឹងអ្នកទាំងអស់គ្នាសាច់រឿងរបស់យើងគេក៏បានបង្ហាញយើងឃើញអំពីនៅកន្លែងហាងលក់ភីសាឯនេះវិញគឺពួកគេទាំងអស់គ្នាគឺមិនសូវជាចោះសម្រងនឹងគ្នានោះទេហើយមានណាអ្នកទាំងអស់គ្នាអាកន្លែងចំអិនភីសាហ្នឹងគឺគេថែមទាំងដដើមគ្នាចំអិនថែមទៀតនៅពេលដែលចំអិនហ្នឹងក៏ខូចក៏ខ្លោចក៏មានការឆេះនៅកន្លែងហ្នឹងថែមទៀតហើយគេក៏បានយកបំពង់ពន្លត់អាគីភីបាញ់ធ្វើឲ្យជាប់មុខភ្ញៀវចោះមុខអ្នកលក់ពេញនឹងឯងគឺវល់ពេញនឹងហើយវល់ខ្លាំងមែនតើហើយនៅពេលនោះផងដែរក៏ដឹងប្រកាសអសង្ឃក៏បានរើឡើងដោយប្រាប់ឲ្យក្រុមតួឯប្របយើងថាគឺមានអ្នកមកអុកលុកគឺមានបិសាចមកអុកលុកហើយក្រុមតួឯប្របយើងគេក៏បានរៀបចំទៅកន្លែងនោះបាត់ទៅនៅពេលដែលដល់កន្លែងប្រយុទ្ធក្រុមតួឯប្របយើងគេក៏បានរៀបចំក្បួនរបស់គេដោយ ប្រើប្រាស់ម៉ាស៊ីនកំភ្លើងយន្តរបស់គេដែលបានបង្កើតឡើងចុះអ្នកទាំងគ្នាបាញ់ទៅលើមីកាតែមានណាអ្នកទាំងគ្នាគឺមីការបស់យើងនៅពេលដែលបាញ់អាកំភ្លើងនឹងទៅរកគេហើយក៏គេបានស្រូបយកថាមកពោះចេញពីកំភ្លើងនឹងបាញ់មួយស្រូបមួយបាញ់ពីរស្រូបពីរហើយគេក៏បាននិយាយទៅកាន់ក្រុម Power Ranger ថាអរគុណច្រើនហើយហើយក៏បានវើត្រឡប់ទៅណាតណីបាត់ទៅគឺហោះទៅជំរំរបស់គេវិញចឹងណាអ្នកទាំងគ្នាបន្តមកទៀតនៅពេលនោះផងដែរបិសាចណាចាគេក៏បានទៅលួចជួយគ្នាគ្នារបស់គេពីរនាក់ទៀតឲ្យរួចគេចផុតតែគ្មានទេនៅពេលដែលជួយរួចគេចផុតនឹងក៏ត្រូវបានមេបិសាចរបស់គេដានស៊ីនឹងក៏មកទាន់ហើយជាមួយនឹងមីកាក៏បានបើកការវាយប្រហារពួកគេអញ្ចឹងអ្នកទាំងគ្នាធ្វើឲ្យបិសាចទាំងពីរនិងទាំង3នាក់នឹងគឺត្រូវបានរត់ផាកញ្ញាំពីរៀងរៀងខ្លួនគឺរត់គេចចេញនឹងបដៅគឺរត់យកព្រះយោអញ្ចឹងណាអ្នកទាំងគ្នាហើយចំណែកឯនៅទីក្រុងឯនេះវិញក៏បិសាចពីរនាក់ដែលបានរួចគេចខ្លួនអញ្ចឹងអ្នកទាំងគ្នាក៏វាបានមកអុកឡុកទីក្រុងដែលវាបានវាយទីក្រុងនឹងពុំប៉ាំងពុំប៉ាំងតែគ្មានទេនៅពេលដែលវាប្រែកាយវាយទីក្រុងផងដែរក្រុម Power Ranger របស់យើងគេក៏បានមកដល់ហើយក៏បានប្រើអាវុធរបស់គេដើម្បីកម្ចាត់អាបិសាចមួយនឹងដោយគេប្រើកំភ្លើងរបស់គេបាញ់ប៉ាំងជុំយ៉ាធ្វើអាបិសាចនឹងបែលាវនៅពេលហ្នឹងទៅចំណែកឯបិសាចណាចាដែលជាមេខ្លោងរបស់គេវិញនៅពេលដែលរត់នឹងផងដែរក៏បានជួបជាមួយនឹងមីកាហើយគេក៏បានវាយគ្នាជាមួយនឹងមីកាអញ្ចឹងអ្នកនរគ្នាតែគឺគេវាយច្រើនក្បាច់ច្រើនស្នៀខ្លាំងណាស់តែក៏ត្រូវបានមីការបស់យើងដោយសារតែមីការបស់យើងគឺគេមាន power ច្រើនជាង energy ខ្លាំងជាងហើយក៏បានផ្ដួលអាបិសាចណាចានឹងបាត់ទៅនៅពេលដែលផ្ដួលអាបិសាចនឹងណាចាបាត់នឹងផងដែរគេក៏បានយកវត្ថុមួយចេញឲ្យពីបិសាចណាចាមួយនឹងយកទៅប្រគល់ឲ្យមេបាក់របស់គេដែលមានឈ្មោះថាបិសាចដានស៊ីមួយនឹងតែបិសាចដានស៊ីរបស់នឹងគឺគេមិនបានអរគុណអីនោះទេគេក៏បាននិយាយថាមិត្តភាពគឺជារឿងធម្មតាហេតុនេះហើយមិនត្រូវការពេលអរគុណអីនោះទេហើយធ្វើឲ្យមីការបស់យើងគឺគេរៀងអន់ចិត្តអញ្ចឹងអ្នកនរគ្នាគឺគេធ្វើដើម្បីយកចិត្តមេគេតែទោះបីជាយកចិត្តយ៉ាងណាក៏ដោយគឺមេគេគឺមិនឃើញក្តីល្អក្តីស្រឡាញ់របស់គេនោះទេគឺគិតតែគេរឿងរឿងធម្មតាធម្មតាអីចឹងទៅចុងបញ្ចប់នេះសាច់រឿងគេក៏បានបង្ហាញយើងឃើញអំពីនៅក្នុងហាងភីសាក៏បានរឿងនឹងដំណើរការយ៉ាងល្អមកវិញហើយលោកគ្រូអជ័យគឺគាត់បានត្រឡប់មកវិញហើយគាត់ក៏បានសរសើរថា Kenzie ឯងពិតជាពូកែឯងធ្វើបានល្អខ្លាំងណាស់ហើយយើងក៏បានឃើញថាពួកគេនិយាយគ្នាសប្បាយចិត្តខ្លាំងមែនតែនរឿងក៏បានចប់នៅពេលហ្នឹងទៅណាOK OK ហើយថ្ងៃនេះផងដែរខ្ញុំមកស្វាណាគឺមានតែប៉ុណ្្នឹងទេជូនពរអ្នកទាំងអស់គ្នាសុខភាពល្អនិងជាសរសើរទ្រូងមេដាបេដាពីខ្ញុំស្វាណា bye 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 កុំភ្លេចជួយចុច Subscribe ចុច Like ផងណាលឺនៅ សិនបងមិនប្រែជាឆាប់បងមិនខ្លាចនឹងរងចាំនោះទេ